បាទសួស្តីអ្នកអរគ្នាថ្ងៃនេះខ្ញុំសូមបង្រៀនរបៀប download សំឡេងពី Google Translate ដែលបកប្រែហើយតែយើងចង់បាន download ហៅ robot voice យើងចូលទៅទៅតាមខ្ញុំមកយើងចូលតាមចូល Google Translate មកអូខេឥឡូវខ្ញុំឧទាហរណ៍មួយI want go to school with my friend. Okay, nhìn trong mắt này. I want to go to school with my friend. Okay, nhìn trong mắt này. Xong lấy này. Okay, dừng đợi dừng cho lý nhìn mũi.យើង copy មកហើយយើង paste កន្លែងនេះមកអូខេវាអត់មានអីទេយើងដាក់ស្នើមួយមកសញ្ញាមកហើយយើង copy អត្ថបទកន្លែងនេះមួយមក copy មកនេះហើយយើង enter មក I want to go to school with my friend អូខេយើងបាន download បាន I want to go to school with my friend ហើយយើងចុច download មកបានហើយโอเคចំណុចមួយទៀតបើសិនយើងមកភាសាខ្មែរយើងភាសាខ្មែរបើត្រង់កន្លែងនេះវាមិនអោយទេឥឡូវខ្ញុំឲ្យទៅហោសុភីជាសិស្សគំរូម្នាក់នៅក្នុងសាលារៀនសុភីរៀនពូកែហើយតែងតែជួបចំណាត់ថ្នាក់ល្អជារៀងរាល់ខែអូខេខ្ញុំនឹងcopy code នេះ copy code តដែរហើយខ្ញុំធ្វើតទៀតហើយខ្ញុំ copy អត្ថបទហ្នឹងហើយខ្ញុំបន្តទៅវាមកវាអត់ឲ្យទេដោយសារអីដោយសារវាខុសភាសាមានចំណុចយើងត្រូវតែចាក់មើលកន្លែងនេះបងប្អូនឥឡូវខ្ញុំផាសកូដនឹងឡើងវិញហើយផាសលីងនឹងឡើងវិញនេះនៅត្រង់ចំណុចនេះគេដាក់ថា en in en ហ្នឹងយើងមើល country code en ហ្នឹង english standard codeនេះអញអត់ឃើញ English នេះ EN មើលមុខខាងមុខនេះសម្រាប់ប្រទេសកម្ពុជាយើងមើល Cambodiaតើអសអីខេមបូឌានេះខេមបូឌាខ្មែរហើយដើមអសពីរវាគឺ KM នេះយើងមើលចំណុចមុខនេះណា KM នេះយើងត្រូវដូរដាក់កន្លែងនេះដាក់ថាកន្លែងនេះដាក់ថា KM
ើយយើងមកមកហើយយើង copy អត់បកបោះហើយយើងមកហើយយើងយកមកផាសវាហើយយើង enter មកសុភាជាសិស្សគរុម្នាក់នៅក្នុងសាលារៀនសុភារៀនពូកែហើយតាំងតែជួបចំណាត់ថ្នាក់ល្អជារៀងរាល់ខែនេះយើងអាច download ជាសំឡេង Google Translate ជាភាសាខ្មែរបានបាទយើងអាច download មកdownload មកសុភីជាសិស្សគរុម្នាក់នៅក្នុងសាលាវាជាសំឡេង MP3 សុភីនេះពូកែហើយតាំងតែជួបចំណាត់ថ្នាក់ល្អជារៀងរាល់ខែអូខេហើយយើងដូចជាប្រទេស ECC យើងធ្វើតាមនឹងដូចជាឡូវប្រទេសថៃថាយើងដូរមកឥឡូវយើងខ្ញុំមានអត្ថបទថៃអសរថៃបន្តិចនេះថាយើងអាចដូរខ្លាញ់ណាអូខេយើងទៅមើល copy link នឹងមកយើងនេះយើង copy អក្សរថៃមកដាក់មកតោះ check spotify record touch where helix see see នេះនិយាយពីភាសាអង់គ្លេសយើងទៅដូរទៅកូដប្រទេសថៃតើកូដប្រទេសថៃអក្សរអីគេខ្លះអអក្សរប្រទេសថៃថៃឡែននេះយើងចង់បានដូរតាចង់ដោនឡូតជាភាសាអីយើងដូរតាមប្រទេសហ្នឹងណាប្រទេសថៃថៃថៃឡែននេះកន្លែងនេះគឺ TH យើងត្រូវដូរទៅ TH មក TH អូខេអាច download បានហើយបាទយើងចង់download ជាភាសាអីយើង download មើល list នេះមកហើយយើងដូរវាមកនៅយើងមើលប្រទេសណាហើយនេះ code របស់វា code 12ຕົងនេះអក្សរយើងដូរនៅចំណុចកន្លែងនេះមកវានឹងអាចយ៉ាធ្លុបលេខនេះមកយើងអាច download ជាភាសាប្រទេសនឹងបានហើយបាទខ្ញុំមានតែប៉ុណ្្នឹងដែលការចែកមេលរបស់ខ្ញុំបាទសូមអរគុណ